ពីរស់ណាស់ស្រីស្អាតទាំង3រួមដៃគ្នាជិះបតចូលឆ្នាំផ្អើលអស់អ្នកគមត្រោសួស្ដីបងប្អូនជនរួមចិត្តទាំងអស់សូមស្វាគមន៍មកកានឆាណែល Watch New KH សូមអភ័យទោសរាល់កំហុសកខឆ្គងដោយសារពាក្យពេចន៍ត្រង់ណាមិនសមរម្យសូមខន្តីអភ័យទោសពីសម្ដាបងប្អូនអ្នកទស្សនាសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូក្រោយៗទៀតតោះដើម្បីកុំឲ្យខាត View យើងចូលទៅក្នុងអត្តបទ program យើងវិញបនចូលឆ្នាំប្រពៃជាតិខ្មែរ get cut ចូលមកដល់ហើយសម្រាប់ខាងផលិតកម្មនេះមួយនេះមួយមមាញឹកខ្លាំងណាស់ជាមួយនឹងការថតបទចម្រៀងក៏ដោយជា MV ថ្មីថ្មីដើម្បីឲ្យពុកម៉ែបងប្អូនរំលេងកំសាន្ត ដោយម្នាក់ម្នាក់ខិតខំមិនចេញស្នាដៃផលិតបတ်ចម្រៀងដើម្បីឲ្យអ្នកគ្រប់ត ्रोल កាន់តែខ្លាំងពីមហាជនពីមួយឆ្នាំទៅមួយឆ្នាំដោយឡែកសម្រាប់តារាស្រីទាំង3នេះវិញឆ្នាំនេះក៏បានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងផងដែរដោយអ្នកទាំង3បានរួមគ្នាផលិតបတ်ចម្រៀងដើម្បីអបអរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃជាតិខ្មែរខាងមុខនេះផងដែរ ដោយឆ្នាំនេះគឺជាឆ្នាំដែលជំងឺកូវីដ -19 បានថមថយជាច្រើនទើបរាជរដ្ឋាភិបាលបើកឱកាសឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរបានប្រមូលវិធីបនចូលឆ្នាំខ្មែរនេះឡើងបន្ទាប់ពីការខកខានអស់រយៈពេល២ឆ្នាំមកហើយដោយឡែកបងប្អូនក្រឡេកទៅមើលខាងផលិតកម្មទាំងចាស់ទាំងថ្មីបាននាំគ្នាផលិតបដចម្រៀងយ៉ាងណាដើម្បីឲ្យមានភាពល្បៃលបាញនិងដើម្បីអបអរពិធីបុណ្យចូលឆ្នាំថ្មីផងដែរសម្រាប់ឆ្នាំនេះ ក៏ឃើញថាមានវត្តមានរបស់តារាចម្រៀងពេជ្រសុភីអ្នកនាងស៊ូវិសានិងអ្នកនាងត្រីដាណាបានរួមដៃគ្នាច្រៀងចម្រៀងរួមគ្នានៅបទចម្រៀងមួយបទដែលមានចំណងជើងថាស្អាតគ្រប់ជ្រុងតាមរយៈបទចម្រៀងដល់ពីរសមួយបទនេះគូឲ្យចੰងរំខាងមុខអាចថាជាលើកទី1ហើយដែលអ្នកទាំង3ច្រៀងរួមគ្នាសម្រាប់ថ្ងៃចូលឆ្នាំខ្មែរបើទៅបីជាអ្នកទាំង3 រ៉ុកស៊ីជាមួយគ្នាប្រកបដោយការຕົកចិត្តគ្នាក្តីក៏ម្នាក់ម្នាក់តែងតែផ្ដល់ឲ្យគ្នានៅភាពសប្បាយរីករាយមិនដែលខកខានដែរបាទសូមអរគុណប្រិយមិត្តជាខ្លាំងដែលបានតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជូនពរឲ្យប្រិយមិត្តជួបតែសេចក្តីសុខនិងរកទៅទៅទានមានបានសូមកុំភ្លេចជួយ subscribe ដើម្បីទទួលបាននៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ